ខ្ញុំសូមអញ្ជើញនាងជ្រៀងលាដល់សម្ដាននាងម្ដងទៀតដើម្បីទុកជាអនុស្សាវរីយ៍ជាទីនឹករលឹកទៅថ្ងៃក្រោយសូមអញ្ជើញជ្រៀងដោយសេរីនាង ប្រគនាយអើយទេវតាលោកជួយអោយផុតពីទុក្ខមក
ังขยำจุนฟ้าเงียดสันดานไหลยายเอ้ยเชิญกำซานกรกกายาสั
Thank you.